ស្វាគមន៍មកកាន់ Cambodia Flash News ការសាងសង់កំពង់ផែដឹកទំនិញនៅខេត្តកែបបាន 90% តាមការបញ្ជាក់របស់អ្នកសាងសង់ថាកំពង់ផែដឹកជញ្ជូនទំនិញសេះសមានសមត្ថភាពអាចផ្ទុកទំនិញបានពី 5,000 តោនដល់ 8,000 តោនក្រោយចាប់ផ្ដើមដំណើរការសាងសង់មកទល់ពេលនេះកំពង់ផែសេះសស្ថិតនៅក្នុងភូមិអូក្រសាសង្កាត់អូក្រសាក្រុងកែបសម្រាប់បានប្រមាណ 90% ពលគឺនឹងបញ្ចប់នាពេលឆាប់ៗខាងមុខលោកកៅកំហាតំណាងក្រុមហ៊ុនស្ថាបនាកំពង់ផែសេះសបានប្រាប់ឲ្យដឹងថាក្រុមហ៊ុនបានអនុវត្តគម្រោងសាងសង់កំពង់ផែរយៈពេល2ឆ្នាំមកហើយបច្ចុប្បន្នការសាងសង់សម្រេចបានប្រមាណ 90% កិច្ចការដែលបានធ្វើរួចរួមមានការចាក់ដីនិងជួសជុលបំពេញទីលានកំពង់ផែសាងសង់ផែបេតុងដោយបានចាក់គ្រឹះរៀបជញ្ជាំងទប់ដីនិងថ្នាំទ្រវែងការចាក់បេតុងលើទីលានផែព្រមទាំងជួសជុលផ្លូវសម្រាប់ចូលកំពង់ផែប្រវែង 2,000 ម៉ែត្រជាមួយការសាងសង់ទីស្នាក់ការកំពង់ផែនិងបំពាក់គ្រឿងសង្ហារឹមមួយចំនួនទៀតយើងគិតមកដល់តាំងពីចាប់ផ្ដើមគម្រោងមានន័យថាយើងចាប់ផ្ដើមការដ្ឋានវាប្រហែលរយៈពេលប្រហែលជា2ឆ្នាំហើយមកដល់មកនេះមានន័យថាយើងចាប់ផ្ដើមពីកំពុងតែផ្ទុះកូវីដក្នុងសហគមន៍ខ្លាំងហ្នឹងហើយហើយមកដល់មកនេះយើងសម្រេចបាន 90% ហើយហេដ្ឋារចនាសម្ព័ន្ធដែលចាំបាច់នៅក្នុងនេះគឺផ្លូវទឹកបាទមានន័យថាយើងធ្វើកំពង់ផែចាំបាច់បំផុតគឺមានផ្លូវទឹកបាទកាលណាយើងអត់ធ្វើផ្លូវទឹកព្រៀបបានដូចយើងធ្វើអត់មានធ្វើផ្លូវចូលផ្ទះយើងសង់ផ្ទះហើយអត់មានផ្លូវចូលទេអញ្ចឹងអ្វីដែលនៅសេះសល់នៅទីនេះគឺផ្លូវទឹកយើងសល់ប្រមាណជា500ម៉ែត្រទៀតទេបាទអញ្ចឹងជាសមិទ្ធផលអីផ្សេងផ្សេងទីទៀតយើងនៅរងចាំផ្លូវទឹកហើយឈានទៅដល់ការសម្ពោធជាផ្លូវការយើងនឹងបញ្ចប់ឲ្យទាន់ពេលវេលាឲ្យវាមានភាពស៊ីចង្វាក់គ្នាដូចថាជាចាំបាច់គឺយើងសម្រេចផ្លូវទឹកមុនអញ្ចឹងដូច្នេះយើងអាចសន្មតថា 90% នៃកម្រោងតំណាងក្រុមហ៊ុនបានបញ្ជាក់ថាទីតាំងសាងសង់នេះជួបក្តីលំបាកព្រោះជាប្រភេទដីល្បាប់មិនអាចដំណើរការឆាប់រហ័សដែលត្រូវចំណាយពេលកាយដីស្អុយទាំងនោះចេញហើយជំនួសមកវិញដោយដីនិងលបាយថ្មមានគុណភាពអាចទ្រទ្រង់ទម្ងន់ធ្ងន់បានក្រោយសាងសង់រួចកំពង់ផែមួយនេះមានសមត្ថភាពផ្ទុកទំនិញចាប់ពី 5,000 តោនទៅ 8,000 តោនហើយហេដ្ឋារចនាសម្ព័ន្ធនានាក៏ត្រូវធ្វើឡើងស្របតាមគុណភាពខ្ពស់តើអាចធានាព្រោះកំពង់ផែនេះមានសមត្ថភាពអាចផ្ទុកទំនិញដល់កម្រិតធ្ងន់បានទី1គឺមានន័យថាបើសិនជាយើងមើលទីតាំងឥឡូវនេះខ្ញុំឃើញជឿថាក្រុមការងារមើលទៅមានគុណភាពហ่ะដីល្អរត់មកគឺហាប់ល្អសិតតែថ្មសិតតែដីភ្នំបាទតែស្ថានភាពជាក់ស្ដែងស្ថានភាពដំបូងមុនការវិនិយោគរបស់យើងគឺដីនេះគឺជាដីខ្មៅគេហៅដីជីដីល្បាប់ដែលវាមានលបាយដីឥដ្ឋយើងមិនអាចប្រើប្រាស់នៅក្នុងការសាងសង់ដំណងបានទេអញ្ចឹងពេលដែលយើងចាប់ផ្ដើមគម្រោងនេះអ្វីដែលយើងធ្វើមុនគេគឺយើងបកដីខ្មៅចេញយើងកាយដីខ្មៅចេញហើយយើងចាក់បំពេញវិញនៅដីដែលមានគុណភាពហើយសម្រាប់ការសិក្សាគម្រោងដំបូងគម្រោងនេះគឺយើងសិក្សាលទ្ធភាពទុកដំណេញដំបូងមានន័យថាលទ្ធភាពទុកដំណេញមានន័យថាម៉េចគឺលទ្ធភាពដែលអាចនាវាឬកប៉ាល់ដែលអាចចូលបានដំបូងតែ1000ទៅ3000តោននេះបាទប៉ុន្តែឥឡូវស្ថានភាពសេដ្ឋកិច្ចវិវត្តបាទការដឹកជញ្ជូនវិវត្តអញ្ចឹងដើម្បីឲ្យតម្លៃពួកអាចប្រគួតប្រជែងគេបានអ្នកវិនិយោគបន្ថែមទុនទៀតដែរឥឡូវនេះប្រហែលជា3ដងនៃការសិក្សាដំបូងគឺមានន័យថាឥឡូវយើងវិវត្តខ្លួនពី5000តោនទៅ8000តោនសម្រាប់សមត្ថភាពនៃការផ្ទុកទំនិញមកកប៉ាល់ដែលអាចចូលមកធ្វើសេវាកម្មនៅកំពង់ផែនេះបានសូមបញ្ជាក់ថាគម្រោងសាងសង់កំពង់ផែសេះសជាប្រភេទនៃការវិនិយោគ BOT ដែលទទួលបានកិច្ចគាំទ្រពីរដ្ឋបាលខេត្តកែបជាគម្រោងវិនិយោគចំណតជលយានស្របតាមស្មារតីនៃលិខិតរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅលើផ្ទៃដីទំហំ30000ម៉ែត្រក្រឡាក
ម្រងនេះត្រូវបានសិក្សាច្បាស់លាស់ព្រមជាមួយកិច្ចសន្យាការពារបរិស្ថានដោយក្រុមហ៊ុនសាំងសុងនិងមានការឯកភាពពីក្រសួងបរិស្ថានស្របតាមលិខិតអនុញ្ញាតរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនជាក្តីរំពឹងកំពង់ផែដឹកជញ្ជូនធនធ្ងន់មួយនេះនឹងអាចផ្តល់ចំណូលចំពោះរដ្ឋបាលខេត្តកែបដែលឈានទៅពង្រីកសេដ្ឋកិច្ចខេត្តព្រមទាំងផ្តល់ឱកាសការងារជូនពលរដ្ឋនិងជាប្រយោជន៍សម្រាប់ប្រជានេសាទក្នុងសហគមន៍ទៀតផងអរគុណសម្រាប់ការតាមដាន Cambodia Flash News